9000ព្រោះនេះมันមិនលេងជាងទេសំងាយមួយទៀតមានជាងមានណា9លានអីចឹងបាទឃើញស្អាតហើយសុំថតមកបងឃើញតែគាត់មានដូចគាត់បាក់នោះទៅតែយកទៅទៅអាហ្នឹងអាហ្នឹងអត់ទាន់ទឹមទេទឹមហើយទឹមហ្នឹងទៀតកុំឡាយទៅមកអត់ទៀតលេងកើតអត់ខ្មោចហ្នឹងឯងក្រោយតែនោះច្រើនតាបាទម៉ោង9ជាងជិត10ចឹងលឿនគប់គោអុកអុកមួយស៊ីចឹងអត់អីនៅអត់ជន់ស៊ីចឹងអត់ចូលជន់ទីចងខ្លៃដែរបាទអាខ្លះខ្លៃគាត់ឈោងជើងបាទចូលទៅដល់ទីទីបាទអ
ស្ដាំប៉ណ្ណឹងទឹមអីប៉ណ្ណបានបើបានអីទៅចង់ខំទៀតចឹងអត់អីណាស៊ីអញ្ចឹងអញខំណាស់ឡើយ